ម៉ៃសគុណផុសឌីមដាមពូអឺពូមិនដឹងថាម៉ៃសគុណគាត់ចង់វាយប្រហារទៅលើអ្នកណាទេណាក៏ប៉ុន្តែតាមរយៈសំណេរដែលម៉ៃសគុណសរសេរហ្នឹងគឺទៅលើ rapper ឬក៏ rap star ដែលទើបនឹងឡើងថ្មីថ្មីនេះដែលទើបនឹងឈ្នះជ័យលាភីថ្មីថ្មីហ្នឹងអញ្ចឹងតាមរយៈអ្វីដែលម៉ៃសគុណសរសេរហ្នឹងវាមិនដឹងថាចង់សម្ដៅទៅលើ rap star ណាមួយក៏ប៉ុន្តែម៉ៃសគុណបានដាក់គោលឲ្យរួចទៅហើយទី1ពូទី2ពួកថ្មីពួកឯងទើបនឹងទើបលើកពីថ្មីថ្មីហ្នឹងអញ្ចឹងពូមិនទាន់អាចកំណត់បានថាតើម៉ៃសគុណអឺ status ហ្នឹងសម្ដៅទៅលើអ្នកណាទេតែពូនិយាយអញ្ចឹងថាក្នុងចំណោមបេក្ខភាពហ្នឹងក៏ពូជា rap star ដែរអញ្ចឹងនិយាយគ្នាឲ្យម៉ៃសគុណណាលេងនឹងលេងមិននឹងមិនប្រយ័ត្នអើនិយាយគ្នាឲ្យប្រយ័ត្នអើប្រយ័ត្នថៃមេឃកុំនៅសុកសុកយកភ្លើងដាក់ខ្លួននេះនិយាយគ្នាច្បាស់ស្អីមក rapper ទៅម្លាញស្អីរឹកទាស្អីខ្ចីខោអាវគេតោងគ្រូល្បីតោងគ្រូល្បីស្អីពូឲ្យរ៉ូមេអូពូសាធ្វើភ្លេងឲ្យអញទិញភ្លេងពី YouTube ដែរហើយយើងដឹងគុណគ្រូទៅខុសឬអីឥឡូវឯងដឹងគុណគ្រូខុសឯងឯងទៅខុសឯងដឹងគុណគ្រូ អត់ទេវានៅត្រូវខុសគ្រូជាការដឹងគុណ ចេញមកចំណែន Please take my tissue for me. បាទ។